ឥឡូវឥឡូវកូនកូនមើលបងប្អូនណាថ្ងៃនេះគឺអ្នកគ្រូបង្រៀនកូននៅមុខវិជ្ជាថ្មីចាថ្ងៃនេះគឺថ្ងៃសុក្រទី25ខែមិថុនាឆ្នាំ2021ណាចាឥឡូវកូនកូនទាំងអស់គ្នាញ៉ាំអាហារពេលព្រឹកអីណាកូនព្រឹកនេះកូនញ៉ាំអីនៅមានកម្លាំងណាស់ហ្នឹងញ៉ាំហើយប្រកបជាមានកម្លាំងហើយហ្នឹងអញ្ចឹងតោះឥឡូវយើងចូលមុខវិជ្ជាបុរេសំណេរប៉ុន្តែថ្ងៃមុនយើងរៀនដល់អក្សរអក្សរអីអក្សរថ្ងៃមុនយើងរៀនដល់អក្សរអីនេះនេះសពកូនត្រីស្រីមកឆ្លើយមួយអ្នកគ្រូមកកូនត្រីនេះសពពោអក្សរថ្ងៃមុនអ្នកគ្រូរៀនកូនអក្សរពោចាគឺអ្នកគ្រូរៀនកូនរួចរាល់ហើយណាអក្សរពោប៉ុន្តែថ្ងៃនេះគឺអ្នកគ្រូនឹងបន្តជំនាញថ្មីមួយទៀតគឺការស្គាល់អក្សរពោអញ្ចឹងកូនកូនចូលទៅជាមួយអ្នកគ្រូហើយកូនកូនបណិតរូបភាពទាំងអស់គ្នាជាមួយអ្នកគ្រូហើយឆ្លើយណាកូនឆ្លើយពេលដែលអ្នកគ្រូសួរឥឡូវកូនមើលមួយនាទីកូនមើលរូបភាពនេះមួយនាទីទៅចាតើកូនឃើញរូបអ្វីខ្លះចារូបហ្នឹងកូនធ្លាប់ឃើញឬទេធ្លាប់បានឃើញឬក៏អត់ចាឥឡូវកូនមើលមួយអូមីមករូបទី1ចារូបទី1នេះរូបអ្វីមកកូនណាដឹងលើកដៃមកលើកដៃជាសញ្ញាអ្នកគ្រូដឹងថាបងគុណអត់ស្គាល់អ្នកគ្រូនោះកូនឥឡូវអ្នកគ្រូប្រាប់កូនក្រៅចាឥឡូវអ្នកគ្រូប្រាប់កូនរូបទី2ណាក្រៅអូចិត្តត្រូវហើយកូនចិត្តត្រូវតែអត់ស្គាល់ទេអើកូនណាដឹងមកឆ្លើយឮមកកូនចារូបទី1នេះរូបអ្វីកូនឆ្លើយត្រង់ណាចាចារូបទី1នេះគឺតូនក្រូវណាចាជាឧបករណ៍ភ្លេងណាមួយប្រភេទណាគឺសំតំខោកូនថាមើលសំខោកូនថាសំខោសំខោចាកូនចង់ឃើញឧបករណ៍ភ្លេងនេះគឺកូនទៅវត្តអារាមឬទៅកន្លែងគេចំណាឃើញគេលេងភ្លេងហ្នឹងហើយគឺឧបករណ៍មួយនេះគឺឈ្មោះសំខោណាសំខោគឺមានណាពេញជំនិតមួយនឹងពាក្យនឹងដែរពេញជំនិតខោនឹងពាក្យខោនឹងដែរណាឥឡូវទៅមើលរូបទី2សិនកុំទិននិយាយរឿងអសអីឥឡូវយើងមើលរូបទី2សិនតាជាអ្វីនេះល្អៗស្គាល់ដែរណាតាដំរីនៅក្នុងអីគេនេះសមិទ្ធសមរណាបងចាដំរីគឺដេកដេកពួកពួកកូនធ្លាប់ឃើញពួកកូនកូនធ្លាប់ឃើញពួកអីអត់ស្គាល់កូនទៅកូនដែលទៅមានប៉ាម៉ាក់អីប៉ាម៉ាក់ខ្លះទៅបងត្រីហ្នឹងកត្រោត្រីគឺពួកណាពួកពួកក៏មានដើមត្រីជញ្ជីអ្នកពោដែរណាអញ្ចឹងតើមួយទៀតតើកុំទៅនិយាយរឿងអីណានិយាយរឿងតារូបនេះកូនស្គាល់អត់ណាអូនេះរូបមួយនេះកូនធ្លាប់ឃើញនៅក្នុងឯកសារឬក៏នៅក្នុងវិទ្យុអត់ខ្ញុំទៅនៅក្នុងទូរទស្សន៍ហីកូនចាពិសេសនៅក្នុងឃើញក៏គេដោះមកដែរណាចាទាំងអស់នេះគេហៅថាភពភពចាមានភពភពផែនដីចាយើងរួមនៅជាភពផែនដីណាមានភពច្រើនណាបងអញ្ចឹងតទៅមុខទៀតចាឥឡូវយើងតទៅមុខទៀតឥឡូវបងស្គាល់ហើយណាឥឡូវតោះទៅមួយទៀតចាមួយទៀតចាឥឡូវកូនបណិតមើលតើកូនស្គាល់ទេសំភារៈហ្នឹងបងក៏ស្ដាប់ប្រហែលហើយកូនគិតភួយនេះជាបាត់រូបទី1ខ្ញុំចូលស៊ូមកបងអីអីគេកូនកូនខ្ញុំចិច្ចឲ្យកូនលឹងមិញឥឡូវបងក្រោយវិញណាចារូបទី1ជាអ្វីមកកូនដាក់ដឹងឆ្លៃឲ្យខ្ញុំពេលកូនចង់ឆ្លើយកូនបើកសលេងហូឆ្លើយឲ្យលឺណាឲ្យខ្លះហានណាកូនអត់មានគេឮតែអ្នកគ្រូកូនក៏អត់មានសលេងណាគឺសលេងពេលដែរអ្នកគ្រូសួរអត់មានឮសលេងតែដាស់ទេចាចារូបទី1រូបអ្វីកូនកូនដឹងលឺអីអាកុមារាម្ដងតាកុមារាចាប្រុសប្រុសម្ដងមើលឆ្លើយជាមួយអ្នកគ្រូរូបអីគេកូនកូនធ្លាប់ឃើញលឺតោះគ្រូទេចា
ពោលថ្នាក់រៀនភាគច្រើនគឺមានណាចារូបគូពោលកូនថាយលើគូកូលពោលមានសូត្រដែរសូត្រគូកូលចាអរគុណគូកូលចាបតែមែនឮមែនអញ្ចឹងទៅមុខត្រូវទៅមុខទៀតសាទេសាប់ណាអើយអូនសត្វនឹងគឺចូលចិត្តញ៉ាំហេអ្នកកោណាភេញ៉ាំអ្វីដែរកូនមកសត្វភេញ៉ាំអ្វីភេអ្នកគ្រូអរគុណត្រូវភេញ៉ាំត្រីចូលចិត្តញ៉ាំតែត្រីទេអ្នកគ្រូចាអូយការសត្វភេគឺក៏អត់ធ្វើគឺមានតែក៏ធ្វើដែរចាំគួរអ្វីគេចាំខ្លាញ់ទៅអូសំខោពូជគេចាំខ្លាញ់ហ្នឹងអូទៀតគួយអូបកែមានគួយណាឃើញកូនទេកូនកូនស្គាល់ទៀតណាគួយចាំនៅផ្ទះមានទេកូនមានមានច្រើនទេកូនផ្ទះអូមានមានណាផ្ទះផ្ទះពីណាក៏មានដែរណាគួយកូនថាមើលគួយគួយអរគុណចាគួយគឺមានសូដាអសរផលដូចគ្នាយកមកព្រោះប្រាប់កូនណាតាកូនណារូបទី1មុនណាទី1នេះគឺគូកូលគូកូលគឺមានសូដើមអក្សរផោរូបទី2គឺសត្វភេភេមានសូដើមអក្សរផោរូបទី3ខួយខួយមានសូដើមអក្សរផោចាឥឡូវបងប្អូនទាំងអស់គ្នាទៅមើលរូបដែលអ្នកគ្រូបង្ហាញមុននេះបន្តិចហ្នឹងចាអូពេកលោកកូនស្គាល់រូបទាំង3នេះហើយណារូបទាំង3នេះសុទ្ធតែមានសូដើមផោទាំងអស់អញ្ចឹងបងប្អូនចូលទៅជាមួយអ្នកគ្រូម្ដងទៀតណាចាចោះតោះយើងចាប់ដើមទៅទៅកិច្ចការបន្តណានេះពីការបន្ទាប់របស់នេះមើលតែលឿនចាឥឡូវមានទាំងរូបមានទាំងពាក្យមានទាំងលបាសណាមុននឹងយើងចូលដល់អក្សរផោយើងត្រូវមានធៀបចាឥឡូវនេះគ្រូអានរូបធៀបឲ្យបងប្អូនទាំងអស់គ្នាណាទៅជើងអាចឲ្យស្ដាប់ម្ដងនេះគ្រូណានេះគ្រូអានសិនណាចាំបងអានក្រោយណាតោះគួយគួយសំភោតោះឥឡូវកូនអានជំនួសគ្រូគួយគួយមកអានណាគូគោលសំភោតោះឥឡូវកូនអានខ្លួនឯងគូអានខ្លួនឯងមកតោះគួយអីគូគោលសំភោណាលើកជើងចឹងចាអរគុណចាឥឡូវនេះគ្រូអានខ្លួនឯងវិញឲ្យកូនស្ដាប់ម្ដងណាអាសក់តោះឥឡូវស្ដាប់ណានេះគ្រូអានឯណាគួយគូកូលសំភោឥឡូវនេះគ្រូអានពាក្យគួយគូកូលសំភោចានឹងមានលបាំងបន្តទៀតណាសុភីមានភួយយ៉ាងច្រើនម្ដងទៀតសុភីមានភួយយ៉ាងច្រើនចារបស់នេះគឺចង់ប្រាប់កូនថាសុភីសុភីជាឈ្មោះមកជំនះមានភួយយ៉ាងច្រើនអញ្ចឹងបងប្អូនទាំងអស់គ្នាស្ដាប់ម្ដងទៀតពាក្យភួយពាក្យគូកូលពាក្យសំភោនិងលបាសុភីមានភួយយ៉ាងច្រើនអញ្ចឹងពាក្យដែលមានពឿក្រហមចាអសរពឿក្រហមនេះណាកូនមើលតើអសរដែលមានពឿក្រហមចាអសរពឿក្រហមជាអសរអ្វីអញ្ចឹងកូនៗទាំងអស់គ្នាមកតាមដានជាមួយនឹងអ្នកគ្រូណាអសរពឿក្រហមនេះមានប្រមាណដែលអ្នកគ្រូបង្ហាញកូននេះណាចាឥឡូវអ្នកគ្រូរាប់ឲ្យកូនមើលណា1ចា2 3 4 5ចាចំណុចដែលអ្នកគ្រូគ្រីសទាំង5នេះគឺតើតែពើក្រហមហើយជាជញ្ជនិតមួយណាឈ្មោះថាអក្សរផោចាអក្សរផោឥឡូវគុំតើមើលអក្សរផោមួយទៀតណាអ្នកគ្រូសរសេរអក្សរផោមួយយ៉ាងធំចា
តែអត់ទាំងឲ្យកូនឃើញទេឥឡូវឲ្យកូនកូនទាំងអស់គ្នារោពាក្យដែលមានអក្សរផឲ្យអ្នកគ្រូម្នាក់មួយណាពាក្យអីគេខ្លះដែលកូនស្គាល់ថាដែលពាក្យដែលមានអក្សរផណាចាឥឡូវកូនរោមកហួយកូនឆ្លើយកូនដឹងហួយចាហួយកុលអូពាក្យអីទៅកូនអាបាទម្នាក់មួយមកកូនចាយើងរោដើម្បីយើងស្គាល់ពាក្យដែលមានហួយណាចាបើកូនរោបានហើយកូនឆ្លើយមកឆ្លើយញាប់មកឆ្លើយញាប់ញាប់មកកូនរោពាក្យស្គាល់ចាឥឡូវនេះគ្រូបង្ហាញកូនតែម្ដងចាហួយនេះនេះគ្រូបង្ហាញកូនហ្នឹងណាចាពាក្យដែលមានជញ្ជិះអក្សរហោចាឥឡូវនេះគ្រូអានឲ្យកូនស្ដាប់ចាហូបផលទីទីសោភាផ្កាតាមភាសាភិរិយាចាឥឡូវកូនកូនមើលពាក្យទាំង6នេះណាកូនមើលតែអក្សរដែលមានពើក្រហមទេណាកូនមើលអក្សរដែលមានពើក្រហមហើយមើលមើលមើលអក្សរដែលមានពើក្រហមហើយប្រាប់អ្នកគ្រូអ្នកមានប្រមាណដែលកូនឃើញណាកូនឃើញប្រមាណអក្សរដែលមានពើក្រហម1 2 3 4 5 6 6មាន6ណាគ្រូឥឡូវនេះគ្រូគួរឲ្យកូនមើលណាអក្សរដែលមានលីម6ណាគ្រូអាអរគុណនេះគ្រូគូហើយណាកូនចាំរាប់ទៅណា1 2អត់ទៅទៀតចាទៅទៀតហើយនេះ3ណាចា3ទីកន្លែងនេះមួយទៀតបានកូន4កន្លែងនេះមួយទៀតចា5អត់ឡើយមួយទៀត5 6ចាពាកតែនេះគឺមានអក្សរពើក្រហមចំនួន6ហើយអក្សរហ្នឹងឈ្មោះអក្សរអីគេគាត់អូអូបកាយមែនណាអក្សរផោណាណាអក្សរផោកូនថាខ្លាំងឡាសពផោអូអក្សរផោឲ្យឮឲ្យឮដូចអ្នកគ្រូណាអក្សរផោផោណាអរគុណអញ្ចឹងយើងទៅមុខទៀតណាអក្សរផោណែនេះគ្រូសរសេរអក្សរផោមួយយ៉ាងធំបង្ហាញកូនឃើញធំអញ្ចឹងកូនអាចសរសេរឲ្យនេះគ្រូបាននេះបើសិនជានេះគ្រូឲ្យសរសេរធំអញ្ចឹងកូនសរសេរកើតទេចាបាទអាប្រកែមែនទេអញ្ចឹងនេះគ្រូបង្ហាញកូនអក្សរនេះគឺអក្សរផោណាយ៉ាងធំមួយនេះអក្សរផោមកកូនអានឲ្យបាន3ដងសិនតោះចាប់ដើមអានអក្សរផោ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 បែបទេអក្សរផោអញ្ចឹងកូនមកពីណាដើម្បីសរសេរអក្សរផោធំអញ្ចឹងបានអញ្ចឹងកូនកូនទៅមើលជាមួយអ្នកគ្រូទៀតណាទៅមើលជាមួយអ្នកគ្រូថាអក្សរផោរបស់អ្នកគ្រូនេះមានប្រមាណចលនាដើម្បីសរសេរទៅត្រូវតាមក្បួនអញ្ចឹងទៅមើលជាមួយអ្នកគ្រូនេះតោះឥឡូវមានប្រមាណចលនាណាមានប្រមាណ6មានប្រមាណចលនាចាំមើលសិនឥឡូវអត់ទាន់ឲ្យមើលចលនាហ្នឹងទេឥឡូវនេះគ្រូធ្វើចលនាលើនេះឲ្យនេះឲ្យបងប្អូនមើលអញ្ចឹងដំបូងគឺយើងចាប់ផ្ដើមគួចមកបងណាចា1មែនទេកូន5ហើយហើយណាមែនទេកូនតែណាយ៉ាងម៉េចទៀតគឺពីក្រោមឡើងលើបន្ទោសូនេះគ្រូហ្នឹងគឺគូពីក្រោមឡើងឡើងទៅអញ្ចឹងនេះគ្រូគួរឲ្យកូនមើលណាពីក្រោមឡើងលើអូត្រង់មែនទេមកណែនេះគ្រូទេកូនកូនទាំងអស់គ្នាចាំផ្លេតចាំផ្លេតអញ្ចឹងគ្រូលោកនេះគ្រូគួរអត់ត្រង់អត់ត្រង់សោះតែនេះគ្រូចឹងនេះគ្រូបង្ហាញចលនារបស់កូនណាកូនមើលចាឥឡូវកូនកូនមើលសិនណាចលនារបស់នេះគ្រូចាឥឡូវនេះគ្រូគូសមួយទៀតហើយណាអ៊ីនធឺណិតនេះយើងតទៅទៀតណា
ต่อติดติดเดี๋ยวเวลจังแต่หาแล้วต้นต้นต่อมาแต่มือจอนมาติดติดนะแต่ครูได้จอนมือติดได้นี่ไอ้ยังไงอัศรุษมาติดติดนะอีกนะต้นต้นจ้าครูกุนนี่ดูตันตันเต้นะครับเจนรูปสั้นจ้าบัตรรูปอะไรครูยังเมื่อเคยเต้เนี่ยนี่ครูเมื่อเคยนะครูกุนเล็ดนะเรียนสู้ในกรอฟอนชูแพสไปอุดมมาจะเรียนสู้ผมนะจำเพลงได้สาอินเทอร์เน็ตอัพโหลดรูปเพียบไอโฟนเราอะไรกันบ่าววิดีโอแล้วก้อนเคยเนี่ยครูไอ้ก้อนอ๋อนี่ยืดบ้านอ่ะแล้วก้นเคยเมรีนในกลุ่มก้นเคยเมรีนเลิกได้จะสัญญาในกลุ่มดังก้นเคยเมรีนในกลุ่มไอ้ก้นบ่เคยเลิกได้จะสัญญาในกลุ่มดังอ๋อเคยได้ไหมนะไอ้คุณอ่ะแล้วนี่ครูเก็บกระดานครูไปเมรีนแม่อนุกรรมนายเซตามอ่านเนี่ยได้เซคอสร้าน1 2 12เมรีนเด้ติ๊กแกงครูบันมาติดเด้อไอรีนแอมสกัดติดครูอ่ะเล่นท้องมาเอื้อนะบัดจ๋าจังบัดตะดอนน่ะบัดครูจังเอากะไหลนี้นี่ครูปุ๊บมาไว้นะโอ้ปูเป็นเวียนเลยนี่ตรองเป็นเทิงนี่ก่อนได้ประเด็นโชว์ตรองนะก่อนบัตรประเด็นโชว์ตรองนะก่อนเอ็นซีสับโอ้ยจังเลยครูจังกูไอ้ก่อนเทิงมาเป็นจังได้ตัวเป็นเวียนก่อนอัดจังอัดจังบหานกูนรูปคู่สไลด์จังคู่ให้กูนมือจังนี่ดักไอ้กูนนี่แล้วนี่ครูกรันแต่คู่จีจรณาอสอโทเอาเตะตันดักเลขไอ้ทั้งอ่อนะจังกูนตามตามมือจังมือนี่ครูนะบัตรสัญญามวยนี่เตะมือบัตรมือเป็นเดียวคนไหนบัตรจีกูในกระดาษเขียนคืออ๋อแต่นี่อ๋อเด็กกองเจอวิบวันจังงั้นกองโกนแล้วกองมือรูปนี้อ๋อต้นอาเด็กจังยังตัวมือกิจการบริครูได้เวงจ้าต่อตัวมือกลายเป็นเวงเนี่ยตัวมืออ๋อซอนี่ต่อแล้วกองโกนต้องอัพนี้ปนัดมือจอนาจ้าปนัดมือจอนามือตามีประมาณจอนากองโกนสลายกลับในครูนะมือมันมีประมาณจอนาแดกนะอ๋อก็นาดังก้นชลายมาตาม